បាទថ្ងៃនេះខ្ញុំមានប្រធានបទមួយទៀតដើម្បីចែកចាយដល់ស្ត្រីមន្ត្រីពូដើម្បីជាអត្ថប្រយោជន៍ក្នុងការបង្ការកុំឲ្យមានបញ្ហាជំងឺឬក៏បញ្ហានានាដែលកើតមានក្នុងពេលមន្ត្រីពូហ្នឹងគឺប្រធានបទមួយដែលមានចំណងជើងថាអនាម័យនិងរបបអាហារចំពោះស្ត្រីមានផ្ទៃពោះដែលពីបច្ចេកទេសគេហៅថា Hygiene និង Regimen for Pregnant Women បាទអញ្ចឹងអត្ថប្រយោជន៍នៃការស្ដាប់អំពីប្រធានបទហ្នឹងវាអាចធ្វើឲ្យស្ត្រីជៀសផុតអំពីជំងឺដំកាត់នានានិងបញ្ហាចំពោះកូនដែលកើតមានក្នុងកំឡុងពេលមានផ្ទៃពោះបាទអញ្ចឹងយើងចូលរួមណាទស្សនាទាំងអស់គ្នាទាក់ទងនឹងបញ្ហាហ្នឹងបាទអញ្ចឹងដូចដើមយើងឃើញថាចំពោះអនាម័យចំពោះស្ត្រីមានទីពោះមានន័យថាម៉េចយើងថាអនាម័យចំពោះស្ត្រីមានទីពោះមានថាសុសម្ដៅទៅលើវិធានការនានាដើម្បីការពារស្ត្រីមានទីពោះនិងទារកនៅក្នុងផ្ទៃពោះនឹងតែម្ដងចំណុចតាក់ទងនឹងអនាម័យនិងរបបអាហារចំពោះស្ត្រីមានទីពោះព្រោះមានអីខ្លះដែលយើងត្រូវបដោតដែលយើងត្រូវបានបង្ហាញហ្នឹងបាទយើងឃើញថាទីមួយគឺមានរបបអាហារទី2អនាម័យរាងកាយទី3បញ្ហាពោះវៀនទី4ការថែទាំធ្មេញទី5តកតងការបំពេញការងារទី6គឺតកតងការរំភេតទី7តកតងការប្រាប្រាស់ឆ្នាំទី8ការធ្វើដំណើរនិងចុងក្រោយគឺការលេងកីឡាយើងនិយាយមើលទី1គឺតកតងរបបអាហារយើងថារបបអាហារចំពោះស្ត្រីមានទីពោះគឺមិនសូវខុសពីមនុស្សធម្មតាទេគឺលើកលែងតែចំណុចមួយចំនួនដែលត្រូវមានលក្ខណៈសម្បូរបែបសម្បូរបែបមានថាគាត់ញ៉ាំអាហារដែលមានសារធាតុចិញ្ចឹមច្រើនមានថាលើកលែងតែបន្លែឆៅលើកលែងតែអាហារសាច់ឆៅឬក៏អាហារដែលមានរសជាតិផ្អែមពេកបាទហើយនឹងមានតុល្យភាពថាយើងញ៉ាំនោះគឺយើងត្រូវចេះគិតដែរយើងមិនញ៉ាំច្រើនហួសចំណង់ទេឬតាមចំណង់នឹងចង់ទេវាត្រូវមានតុល្យភាពក្នុងការញ៉ាំក្នុងថ្ងៃណាតែទៅនឹងការញ៉ាំអាហារហ្នឹងដែលវាខុសពីនឹងគឺសំខាន់សម្បូរបែបហើយនឹងមានតុល្យភាពហើយអាហារសម្បូរបែបគឺមានដូចជាអីដូចជាសាច់ស្ករខ្លាញ់វីតាមីននានាព្រមទាំងសារធាតុរ៉ែនិងតុល្យភាពគឺបរិភោគត្រូវមានកម្រិតយើងមើលអានេះគឺជាពីរ៉ាមីតដែលបង្ហាញអំពីរបបអាហាររបស់ស្ត្រីមន្ត្រីពោះនឹងអាហារណាខ្លះដែលយើងមិនសូវគួរញ៉ាំញឹកញាប់និងអាហារណាខ្លះដែលយើងគួរតែញ៉ាំមុំធម្មតាយើងឃើញថាកម្រិតរបស់វាគឺជាពីរ៉ាមីតទៅតាមនឹងឃើញតើតូននឹងអាហារដែលយើងគួរតែញ៉ាំច្រើនតិចគឺតើតូននឹងបន្លែផ្លែឈើនឹងហើយបន្ទាប់មកអាហារដែលយើងមិនសូវគួរញ៉ាំច្រើនដូចជាសារធាតុមានផ្អែមហ្នឹងអាហារដែលអាចញ៉ាំច្រើនគឺទៅនឹងអាហារដែលវាដូចជាពូបំប៉ាំងអីហ្នឹងឬក៏អីហ្នឹងវាមានជាតិខ្លាញ់តិចយើងអាចញ៉ាំបានច្រើនជាងបាទអញ្ចឹងអាហ្នឹងគឺជាពីរ៉ាមីតទៅនឹងបបអាហារលើស្ត្រីមានផ្ទៃពោះបាទយើងមើលទី2មួយទៀតគឺតកតងអនាម័យរាងកាយយើងគិតថាអនាម័យរាងកាយយើងគិតថាការធ្លាក់សអាចកើតឡើងក្នុងពេលមានផ្ទៃពោះដោយសារបំរែបំរួលអរម៉ូនដូចនេះការលាងសម្អាតនៅជុំវិញបដំតពូជរបស់ស្ត្រីនិងទឹកដៅអ៊ុនជាមួយនឹងសាប៊ូប្រចាំថ្ងៃការពារការបង្ករោគបាទនឹងគឺយើងត្រូវធ្វើអនាម័យរាងកាយហ្នឹងហើយមួយទៀតយើងប្រើប្រាស់កន្សែងជូតសម្អាតជុំវិញបដំតពូជហ្នឹងត្រូវប្រើតែស្ត្រីមានផ្ទៃពោះទេហើយត្រូវបោកសម្អាតសម្ងួតពិតជាប្រចាំតែម្ដងហើយសម្លៀកបំពាក់គឺថាស្ត្រីត្រូវស្លៀកពាក់នៅសម្លៀកបំពាក់ណាដែលកុំឲ្យតឹងពេកហើយនឹងស្បែកជើងកែងចោតឬក៏ស្បែកជើងកែងគួរតែជៀសវាងហើយការលាងដៃមុខជើងគ្រប់ពេលព្រមទាំងការងូតទឹកសម្អាតរាងកាយជាប្រចាំយើងត្រូវធ្វើឲ្យបានច្រើនជាងរាល់ដងមួយទៀតគឺជាបញ្ហាពោះវៀនបញ្ហាពោះវៀននេះគឺថាដោយសារមានការកើនឡើងអរម៉ូនប្រសេសរ៉ូនក្នុងឡុងពេលទៅពោះអញ្ចឹងនិយាយថាការទល់មុខវាអាចកើនមានញឹកញាប់និងជាប្រភពនៃផលបាក់នានាដែលស្ត្រីនឹងត្រូវគិតដែរ
អញ្ចឹងគឺថាបើជីវៀងនៅបញ្ហាហ្នឹងគឺស្ត្រីទៅពោះគួរតែបរិភោគបន្លែផ្លែឈើដែលឆ្អិនមានជាតិសរសៃឲ្យបានច្រើនធម្មជាតិឲ្យបានជាប្រចាំការថែទាំធ្មេញយើងឃើញថាការថែទាំធ្មេញចំពោះការថែទាំធ្មេញរបស់ស្ត្រីទៅពោះយើងឃើញថាប្រសិនបើមិនមានការហាមឃាត់ណាមួយទេចំពោះស្ត្រីទៅពោះគឺការថែទាំធ្មេញពេលមានទៅពោះគឺចាំបាច់ជាងពេលណាណាទាំងអស់យើងឃើញថានៅក្នុងត្រីមីដំបូងគឺយើងឃើញថាតកតូននឹងការថែទាំធ្មេញបើយើងអាចជៀសវាងបានគួរតែជៀសវាងដែរព្រោះវាតកតូននឹងការដកធ្មេញឬក៏ប្រើប្រាស់ថ្នាំក្នុងពេលហ្នឹងវាអាចមានបញ្ហាដល់កូនដែរមួយទៀតការបំពេញការងារការបំពេញការងារយើងថាយោងតាមច្បាប់ការងារគឺការសម្រាប់មិត្តភាពគឺមានរយៈពេល3ខែហើយការងារដែលគួរតែជៀសវាងដូចជាការងារតម្រូវឲ្យឈរយូរឬក៏អង្គុយយូរឬក៏ការងារដែលប្រើប្រាស់កម្លាំងខ្លាំងដែលប្រឈមនឹងធ្វើឲ្យកូននឹងខកប្រវត្តិឬក៏ការសម្រាមនឹងការកំណត់ឬក៏អាចកូននឹងបញ្ហាចុកខ្សោយមួយទៀតគឺតកតូននឹងការរួមភេទយើងឃើញថាការរួមភេទគួរតែជៀសវាងនៅត្រីមាសទី1និង2ខែចុងក្រោយនៃការមានផ្ទៃពោះហើយមួយទៀតគឺការកើតមាននៃការធ្លាក់ឈាមយើងឃើញថាបើសិនជាស្ត្រីមានការធ្លាក់ឈាមខុសធម្មតាការរួមភេទគឺតែគួរតែជៀសវាងមួយទៀតគឺការឈឺពោះឬក៏កន្ត្រាក់ស្បូនឬក៏ជំងឺសុខពេញមួយស្បូនក៏ត្រូវតែជៀសវាងដែរហើយបើសិនបើមានការមានផ្ទៃពោះជាថ្មីការមានទៅពោះពីមុនមកបញ្ចប់ដោយការរលូតឬក៏ការឈឺពោះមិនគ្រប់ខែក៏ត្រូវទៅជាវៀមដែរតែទៅនឹងការរំភេទហ្នឹងហើយមួយទៀតគឺកូនភ្លោះក៏ត្រូវដែរត្រូវទៅជាវៀមដែរហើយស្ត្រីមានទៅពោះមានបញ្ហាសុខភាពទូទៅក៏គួរទៅជាវៀមដែរតែទៅការរំភេទការប្រើប្រាស់ថ្នាំយើងគិតថាភាគច្រើននៃផលិតផលអសតផលិតផលថ្នាំវាអាចឆ្លងកាត់ពីសុខគឺពីម្ដាយទៅកូនអញ្ចឹងយើងគិតថាក្នុងត្រីមាសទី1ក្នុងការប្រើប្រាស់ថ្នាំគឺក្នុងករណីមានតម្រូវការចាំបាច់ហើយយើងត្រូវតែប្រឹក្សាជាមួយគ្រូពេទ្យមុននឹងប្រើព្រោះអសតិច្រើនវាអាចប៉ះពាល់ដល់ទីរូបក្នុងផ្ទៃមួយទៀតតកតូននឹងការធ្វើដំណើរប្រសិនបើមិនមានការហាមឃាត់គឺយើងថាស្ត្រីមានផ្ទៃពោះអាចធ្វើដំណើរបានតាមមធ្យោបាយធ្វើដំណើរដូចជាឡានឬយន្តហោះប៉ុន្តែយើងត្រូវដើម្បីជៀសវាងការចាល់ឈាមវ៉ែនអាចឲ្យហាមជើងស្ត្រីមានផ្ទៃពោះគួរតែធ្វើចលនាឬក៏គេងសម្រាករៀងរាល់2ម៉ោងម្ដងហើយការធ្វើដំណើរផ្លូវឆ្ងាយពេកដោយតាមមជ្ឈបាយយានជំនិះបាទយើងឃើញថាគួរតែត្រូវប្រយ័ត្នដែរព្រោះអាចពិសេសគឺនៅពេលចិត្តគប់ខែវាអាចបញ្ហារបស់កូនដែរហើយមួយទៀតគឺតកតូននឹងការលេងកីឡាយើងឃើញថាការលេងកីឡាជាវិញ្ញាកីឡាណាដែលគាត់ណាស់ដូចជាការលេងស្គីដែលវាអាចធ្វើឲ្យកូនដួលទៅអុកគួតវាអាចប៉ះពាល់ដល់កូនអាចធ្វើកូនលូតឬកូនស្នាប់ហើយមួយទៀតការដើរយើងឃើញថាការដើរគឺជាការហាត់កីឡាមួយដែលល្អប្រសើរបំផុតសម្រាប់ស្ត្រីមានផ្ទៃពោះយើងឃើញថាការដើរហ្នឹងគឺយើងមិនត្រូវដើរច្រើនពេកទេអមថាស្ត្រីហ្នឹងគឺតំតែពោពោះឬក៏ស្ត្រីហ្នឹងចិត្តទៅបាន4 5ខែអញ្ចឹងវាអាចមានការឈឺពោះកើតមិនតរគ្រប់ខែនៅពេលដែលកូននឹងបាន5 6ខែ7 8ខែអញ្ចឹងវាអាចបញ្ហាដែរហើយមួយទៀតគឺការហែលទឹកបាទការហែលទឹកយើងគិតថាជាផ្នែកមួយដែលជួយដល់ការសម្រាលដែរយើងគិតថាការហែលទឹកគឺមិនមានការហាមឃាត់អីទេតែតុងស្ត្រីទៅពោះអាចហែលទឹកអីបានធម្មតាទៅតាមជាកីឡាមួយដែរបាទអញ្ចឹងអត់នោះគឺជាអ្វីដែលយើងត្រូវដឹងចំណុចយើងត្រូវដឹងតទៅនឹងការថែទាំអនាម័យរាងកាយហើយនឹងរបបអាហារក្នុងពេលមិនទីពោះបាទអញ្ចឹងនោះគឺជាសេវារបស់ផ្នែកខាងយើងខ្ញុំតទៅមកសារិរិះនោះគឺយើងនឹងទទួលនឹងផ្ដល់សេវាដូចជាការបណ្ឌិតសុខភាពទូទៅការបណ្ឌិតជំងឺទូទៅការបណ្ឌិតពួននឹងរោគស្ត្រីកាយកោបតៃពួននឹងទូទៅការដេករបួសដេករបួសវាកាត់តូចរដ្ឋកោសការរោគជំងឺហាត់មកស្បូនសេវាពិនិត្យកំណត់គ្រប់ប្រភេទពីគ្រោះនឹងជាបាវិបត្តិអត់កូននានាវិរៈឈាមនឹងចាក់បាសាំងគ្រប់ប្រភេទបាទសូមទំនាក់ទំនងនៅតាមលេខទូរស័ព្ទក្រោមនឹងរាល់ការទំនាក់ទំនងការណាត់ជួបផ្សេងៗ
បាទនេះគឺជាអាស័យដ្ឋានរបស់យើងខ្ញុំគឺតកតូននឹងសារិយាគឺនៅទួមុខផ្លូវចូលគឺតកតូននឹងហាង Pizza Company ផ្លូវ271ដែលផ្លូវចូលនោះគឺផ្លូវតផុនហើយចុះមកដល់បន្តិចគឺដល់ហើយគឺនៅផ្លូវកែងតែម្ដងគឺកែង16 19ទេជាមួយនឹង16ទេបាទសូមអរគុណសម្រាប់ការតាមដានស្ដាប់និងតកតូននឹងការបកស្រាយអំពីការបន្តិចពូននឹងសម្រាប់ព័ត៌មានលម្អិតសូមតាមដាន Facebook page សារិរី Consultant Room ឬក៏ YouTube Channel របស់ខ្ញុំបាទគឺសារិរី Women Clinic Official បាទសូមអរគុណច្រើនអរគុណ